ធានាយប់នេះគឺចាប់ផ្ដើមបន្តការចាក់ប្រតិបបង្ហើយណាបងប្អូនទាំងអស់ដែលចូលទស្សនាមើលមេតាបានជ្រាបថាទាំងអស់នេះគឺជាការចាក់ប្រតិបសម្រាប់ត្រៀមថ្ងៃបុណ្យមេកាបូជានៅពេលខាងមុខនេះណាអញ្ចឹងក៏សូមប្រគេនដំណឹងជូនដំណឹងទៅដល់គុណម្ចាស់ញាតិញោមពុទ្ធបរិស័ទទាំងអស់ចូលរួមឲ្យបានច្រើនកកកនៅក្នុងកម្មវិធីបុណ្យមេកាបូជាប្រ ogram នៅក្នុងវត្តស្លាកែតដែលស្ថិតនៅក្នុងភូមិដាំស្ពៃសង្កាត់ស្លាកែតក្រុងខេត្តបាត់ដំបងណាប្រតិបនេះគឺចាក់ប្រហើយហើយណាសរុបទៅដោយសារតែទៀនយើងនឹងអសូវមានហើយទៀននេះគឺបានការចូលរួមពីតាមវត្តព្រះអង្គគ្រូចាតការព្រះអង្គគ្រូចាតការខ្លះគឺដោយខ្ញុំប្រកាសណាបានទៅជាមួយលោកម្ចាស់តរាម្ចាស់ជាតិហើយតបិណ្ឌបាតនៅតាមវត្តណាបានទៀននេះមកណាបងប្អូនដែលចូលទស្សនាមើលវាតាជួយសបផ្សាយនិងแชร์ទាំងអស់គ្នាជាការចែករំលែកនិងបុណ្យកុសលដែលបានធ្វើក្នុងឱកាសវេលាយប់នេះណាសូមអនុមោទនាបុណ្យបងប្អូនដែលបានចូលទស្សនាមើលប៉ុណ្ណាបានបុណ្យកុសលប៉ុណ្ណោះដែរណាសូមអនុមោទនាការឡាយការแชร์ទាំងអស់របស់បងប្អូនចូលរួមចំណែកផ្សព្វផ្សាយតម្លៃនៃព្រះពុទ្ធសាសនាណាសូមអនុមោទនាបុណ្យណាទោះបីជាបងប្អូនមិនបានចូលរួមជាមួយនឹងព្រះសង្ឃដែរផ្ទាល់ក្តីបងប្អូនអាចមើលទៅតាមបណ្ដាញសង្គម Facebook នេះដោយឃើញថាការផ្សព្វផ្សាយមួយនេះគឺជារួមចំណែកដោយកម្លាំងនៃការប្រឹងប្រែងរបស់ព្រះសង្ឃណាសូមអនុមោទនាបុណ្យជួយឡាយជួយសែអត់ជួយសែម្នាក់មួយណាបងប្អូនណាជួយសែចូលគ្រប់ចូលឲ្យម្នាក់មួយទៅដើម្បីបានជាចំណែកបុណ្យទាំងអស់គ្នាណាសម្រាប់ថ្ងៃប្រតិបសម្រាប់ត្រៀមចាក់ថ្ងៃបុណ្យមេកាបូជាក្នុងថ្ងៃនេះដែរគឺវត្តកំពុងតែរៀបចំមានការដេគ័រកណាត់ហើយរៀបចំដេគ័រភ្លើងនៅមុខព្រះវិហារហើយអញ្ចឹងសូមគណៈគុណម្ចាស់យើងញោមពុទ្ធបរិស័ទទាំងអស់ចូលរួមណាកុំភ្លេចចូលរួមជាការលើកទឹកចិត្តព្រះសង្ឃហើយខ្ញុំគណៈទាំងព្រះសង្ឃទាំងអស់មានព្រះអង្គគ្រូចារតការលោកគ្រូសូត្រស្នាមសូត្រឆ្វេងនិងក្រុមការងារព្រះសង្ឃទាំងអស់រួបរមសាមគ្គីគ្នាដើម្បីបានជាក្លុងនៃបុណ្យកុសលទាំងអស់គ្នាណាសូមអនុមោទនាបុណ្យបងប្អូនទាំងអស់ជួយផ្សាជួយแชร์ម្នាក់មួយណាជួយแชร์ទាំងអស់គ្នាបានទស្សនាណាឃើញថាបងប្អូនខ្លះគាត់បានអញ្ជើញមកផ្ទាល់ហើយគាត់ថាឲ្យខ្ញុំកណាខ្ញុំបាក់ណាជួយផ្សព្វផ្សាយតាមប្រព័ន្ធការ live ផងដើម្បីឲ្យគាត់ឃើញអញ្ចឹងគាត់ច្រាស់ថ្លាអញ្ចឹងថ្ងៃនេះជាថ្ងៃទី2ហើយនៃការចាក់ប្រតិទិនសរុបទៅបានប្រមាណជាជាង5000ដងជាងណា5000ដងជាងដោយសារតែគេហៅថាសេដ្ឋកិច្ចរបស់វត្តយើងដូចថាឆ្នាំនេះរៀងខ្សត់អញ្ចឹងយើងធ្វើទៅតាមនឹងដែរអូន
ណាយន្តការ2ដុំសូមស្ដីជោគជ័យដ៏ល្អណាសុភមង្គលចាភ័ក្រចូលកើតមានដល់សត្វទាំងសកលសម្រាប់មានផលគ្រប់គ្នាអញ្ចឹងបងប្អូនដែលចូលទស្សនាមើលទាំងអស់ហ្នឹងដូចថារីករាយកាត់ចិត្តបន់ជាមួយព្រះសង្ឃណាដែលព្រះសង្ឃដូចថាលោកប្រឹងប្រែងធ្វើទាំងខ្ញុំកណាកណែមួយថ្ងៃពេញហ្នឹងកុំកាប់កុំកាប់បាច់កាប់ទេដំមើលដំមើលកុំឲ្យវាបែកណាចាក់ហ្នឹងចាក់បាន2ដងហើយថ្ងៃការពីចាក់ហ្នឹងការពីម្សិលមិញចាក់ម្ដងហើយអញ្ចឹងដោយសារម្សិលមួយថ្ងៃហ្នឹងថ្ងៃសិលអញ្ចឹងថ្ងៃនេះចាប់ផ្ដើមចាក់បន្តទៀតថ្ងៃនេះជាថ្ងៃទី22ខែមករាឆ្នាំ2021ហើយក៏សូមប្រកែនឹងជួនដំណឹងទៅគណៈគុណម្ចាស់លោកម្ចាស់ទំនើព្រះអរលោកពងអកោតាមចតរាមានគេចូលខមមិននឹងផេកថាខ្ញុំម្ចាស់តរានោះលោកពួរអចាលោកពងអលោកពួរនៅនឹងណាខាត់តនោះទៀតលោកចូលខមមិនអត់ស្គាល់កំពុងធ្វើអ្វីលោកតាកំពុងតែចាក់ប្រទីតញោមសំខាន់ដល់ជំនុំមានយូរកំពិតខ្ញុំកណាមានប្រសងណាបងប្អូនកំពិតខ្ញុំកណាក៏ហោះទេត្រង់នឹងនៅពីណាជួយឡាជាសារទាំងអស់គ្នាណាដើម្បីបានឲ្យញាតិញោមបងប្អូនខ្លះគាត់បានឃើញទេសនាអ្នកខ្លះទៅគាត់ចង់ឃើញថាគេចាក់ប្រទេសនឹងប្រទេសមិនប្រទេសនេះគឺជាប្រទេសគេហៅថាប្រទេសកំប៉ុងស្លដាក់ទៅដោះកំប៉ុងទៅដោះគោអញ្ចឹងណាមិនប្រទេសដើមជ័យប្រទេសស្នៅប្រទេសអីយើងបដាទឹកទេគឺជាប្រទេសដែលយើងយកមកយកទៀនកំតិចទៀនយកមកស្លដើម្បីចាក់ធ្វើជាប្រទេសណាសូមអនុមោទនាបុណ្យហើយក៏សូមថ្លែងអរគុណចំពោះបងប្អូនញាតិមិត្តធម៌ទាំងអស់ដែលចូលរួមតាមរយៈខ្ញុំប្រកាសណាឧបាសករស្មីលីជីងហាវនេះក៏ដោយបានចូលរួមជាបច្ច័យក្នុងកម្មវិធីបុណ្យមេកាបោជានេះដែលខ្ញុំកណាបានរៀបចំចាត់ចែងជាបណ្ដាបណ្ដាហើយណាហើយទាំងអស់នេះគឺបានចំណាយបុណ្យគ្រប់គ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាបុណ្យចាំមើលថ្ងៃនេះបងប្អូនជើញមកណាច្រាស់ថ្លាណារៀបចំណាបងប្អូនខ្លះលោកម្ចាស់ខ្ញុំកណាខ្លះកពួននៅលើតំបោព្រះវិហារតុបតែងភ្លើងហើយម្ចាស់បងខ្លះតុបតែងដេកនៅមុខព្រះវិហារបាញ់កណាត់បាញ់អីចឹងណារៀបចំព្រោះមួយឆ្នាំយើងមានតែម្ដងឯងមហាបុណ្យកុសលក្នុងព្រះពុទ្ធសាសនាយើងអញ្ចឹងការលះបង់របស់ព្រះសង្ឃគាត់ថាលោកច្រាស់ថ្លានឹងការធ្វើដែរណាអញ្ចឹងបងប្អូនចូលរៀនទស្សនាជាបន្តណាខ្ញុំកណាសូមលពលកិច្ចការងារមួយចំនួនចឹងខ្ញុំណាទុកឡាយចោលសិនណាចូលកើតមានដល់សត្វទាំងសកលសម្រាប់មានផលគ្រប់គ្នាទាំងឡាយឡើងឯចាំមើលនេះសិនThank you.
ាសការថ្វាយគុំលំចាស់និងជម្រាបសួរអ៊ំអ៊ំបងបងមីងមីងលោកយាយលោកតាពូមីងទាំងអស់ញាតិមិត្តបុត្រទាំងអស់ណាចាប់ដើមចាប់បន្តិចទៀតណាណាជ្រះថ្លានមោទនាបនហត់ដល់បងប្អូនអើយកាលនេះមួយថ្ងៃពេញការងារខ្ញុំកណាតាំងពីព្រឹករហូតដល់ស្មាននេះតាត់រួចដៃផង